บ่าจ้าเนื้อแค่สตึงไตรจ้ากำลังมองบ่อยไปในตียุบนะจนสงสัยเนี่ยเดี๋ยวเติมแต่จังไปกุบทำไมทำไมนั่งเตะจ้ากระได้กระได้หอยหอยดูไปหยุบล้างมันโชว์ตะลุยสัมภาระในขนมสถานีเปรย์อันตรายมันกระไรมาเอาเบี้ยกอดโจนจัดอรุณในขนมกุบเชียงในขันคราเลยบ่าโจนจัดตะลุยตะลุยจ้าให้กอดโชว์ตะลุยสัมภาระในขนมสถานีเปรย์อันตรายอันตรายมันกระไรนั่นมีหาวสโตรย์สมัยให้กันตรวจบ้านมาจากกินตะวันគេក៏បានប្តឹងទៅសមាតកិច្ចចឹងទៅចាចាប់បកគលទៅឲ្យសមាតកិច្ចខាត់ស្ទឹងត្រែងបាទចាត់វិធានការចាហើយមន្ត្រីខាងអាវុធហ្នឹងក៏បានគាត់ខ្លួនឈ្មោះសុនធីអាយុ27ឆ្នាំស្រុកកំណើតនៅភូមិព្រះឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមចាហើយសមាតកិច្ចបានឲ្យដឹងថាជនសាយត្រូវកំឡុងគាត់ខ្លួនហ្នឹងគឺកាលថ្ងៃ14មិនិនា2016ឆ្នាំទៅយើងហ្នឹងឯងនេះ2016ចុង2ឆ្នាំហ្នឹងចាចិត្ត2ឆ្នាំបាទលួចទូរស័ព្ទដៃហើយក៏ត្រូវបានតឡាការផ្ដន្ទាទោសដាក់ពន្ធនាគារ18ខែស្មើនឹងឆ្នាំកន្លះនិងធ្វើការផាកពិន័យជាប្រាក់1លានរៀលបន្ទាប់មកក៏ត្រូវបានដោះលែងមានសេរីភាពនៅថ្ងៃ17តុលាឆ្នាំ2017ចាប់ពីចេញថ្ងៃ17តុលាហើយនេះថ្ងៃ19ចឹង2ថ្ងៃបាទចាប់2ថ្ងៃអញ្ចឹងក៏វាដោះលែងហើយនៅពេលថ្ងៃលុះដល់យប់ឡើងចាលែងពេលថ្ងៃយប់ឡើងដល់លួចហ្មងចាពីម្សិលមិញហ្នឹងឯងថ្ងៃ18ចាស់លេងថ្ងៃ17ទៅថ្ងៃបាទអញ្ចឹងថ្ងៃ18ពេលយប់ឡើងយប់ថ្ងៃ18អីចាចាអញ្ចឹងត្រូវបានម្ចាស់គេចាប់បានហើយគេវាយដែរណាវាយត្រង់ខ្លួនដែរមុនតែគេបញ្ជូនទៅឲ្យសមត្ថកិច្ចចាបាទហើយមិនទៀតចាបន្ទាប់ពីសួរនាំជនសង្ស័យបានសារភាពថាក្រោយបានដល់លេងពន្ធនាគារនៅថ្ងៃនោះបាទមានម្នាក់ឈ្មោះណុកបានឲ្យលុយគេ 5,000 រៀលដើម្បីធ្វើសហយបន្តមករូបគេក៏បានទិញស្រាសកន្លះលីត្រផឹកបណ្ដាគិតបណ្ដាថានឹងត្រូវធ្វើដូចម្ដេចបើគ្មានលុយចាអញ្ចឹងមានតែលុយគេទេចាគាត់គិតឃើញត្រូវតែលុយបន្តទៀតឆន្ទៈគាត់ស្លាប់ម្ដងឈ្មោះរស់ម្ដងតកោគាត់ស្លាប់មិនបដូរអាជីពចារស់មិនបដូរអាជីពស្លាប់ក៏មិនបដូរអាជីពដែរបាទចាអញ្ចឹងមានអីទៅមានចូលគុកបន្តទៅបាទបើនិយាយសាច់រឿងនិយាយថាគាត់ប្រវត្តិធ្លាប់លួចគេហើយចុះយីរុំលួចតាំងពីឆ្នាំ2016ចាហើយទើបតែខាងបាទខាងហៅថាទនីកាអីទនីកាបាទខាងគេចាបាទខាងពន្ធនាគារទើបធ្វើការដោះលែងដោះលែងនៅថ្ងៃទី17បាទខែ9យើងហ្នឹងចាទីខែ9នេះគឺឥឡូវនិយាយខុសច្រើនមកខែ10យើងហ្នឹងហើយកញ្ញារាំងសើគឺចាដែរបាទគឺថាការថ្ងៃ17ធ្វើការដោះលែងពើថ្ងៃបាទស្រាប់តែយប់ធ្វើការលួចគេទៀតបាទដល់ពើលួចត្រូវបានខាងម្ចាស់គេតន់ដេញចាប់វាយត្រង់ខ្លួនហើយបានបង្កល់ឲ្យសមត្ថកិច្ចបាទទៅលើករណីនេះបើតាមចំណុចសារភាពរបស់ជនសង្ស័យគាត់គិតថាដោយសារគាត់ចេញពីគុកមិនដឹងធ្វើអីអញ្ចឹងមានតែរបររកស៊ីចាស់ដដែលរបស់គាត់ដដែលព្រោះអីការរបររកស៊ីចាស់របស់គាត់ស្រួលកាក់កោគាត់គិតថាកាក់កោបាទប៉ុន្តែផ្្លាត់ត្រូវគេចាប់បានអញ្ចឹងទៅរួញចូលគុកតែគាត់គិតឡងនឹងទៀតគាត់គិតថាគ្មានអ្វីក្រៅពីមុខរបរចាស់នឹងទេបាទប៉ុន្តែអ្វីដែលនឹកស្មានមិនដល់បាទលួចមិនទាន់បានក្តៅដៃផងត្រូវខាងបាទម្ចាស់បាទហើយថាខាងគេម្ចាស់ស្ថានីយ៍ព្រីងបាទដេញចាប់បានតែចាប់បានគឺយើងមើលសកម្មភាពនេះថាគឺសកម្មភាពវាយដែរបាទវាយត្រង់ខ្លួនទើបបកលឲ្យសមត្ថកិច្ចចឹងមិនដឹងថាបន្ទាប់ពីគាត់ចូលគុកម្ដងនឹងទៀតបាទហើយពន្ធនាគារហ្នឹងតើគាត់នឹងយ៉ាងម៉េចទៀតកែប្រែវាសនាគាត់យ៉ាងម៉េចឬក៏ចាំមើលថាតើចំណាត់ការរបស់ខាងសមត្ថកិច្ចហ្នឹងបាទគាត់រញចូលខាងគុកហើយតើគាត់នឹងយោគយល់ទោសកម្រិតណាឲ្យជាប់គុកត្រឹមកម្រិតណាហើយធ្វើការដោះលែងវិញបាទប៉ុន្តែវាសំខាន់គាត់ថាអីហួសចិត្តតែម្ដងបាទបើថាអីបើថាលេងមកគាត់ហៅគិតហៅស៊ីអីផ្សេងទៅគាត់ទៅហៅស៊ីអញ្ចឹងដឹងថាប្រជាពលរដ្ឋស្អប់សង្គមស្អប់ក្បឿមហើយនៅរោស៊ីអញ្ចឹងយើងវាជាសារមួយជាមេរៀនមួយបាទក្នុងសង្គមយើងតែកើតមានថាអ្វីដែលមិនគួរកើតនៅតែកើតមានបាទចូលពន្ធនាគារហ្នឹងមិនស្រួលណាកញ្ញាស្អីមិនត្រប់ចូលទេធម្មតាកន្លែងដាក់អញ្ចឹងកញ្ញាគិតថាកន្លែងស្រួលក៏កន្លែងពិបាកអញ្ចឹងដឹងអីតែបងបងចៅយើងនួនគាត់ថាទៅគុកគាត់ស្រួលមានបាយញ៉ាំស្រាប់អូអញ្ចឹងបាយគេគាត់គិតអញ្ចឹងហ៎ចាគាត់គិតអញ្ចឹងអ
ហើយប្រហែលជាមួយចំនួនតូចគាត់គិតថាខ្ជិលមកក្រៅនឹងធ្វើការអីអញ្ចឹងនៅក្នុងគុកហ្នឹងអត់លីចំបាទហើយចំបាយមានស្រាប់បាទធ្វើការតិចតួចចំទៅបាទប៉ុន្តែកន្លែងពន្ធនាគារជាកន្លែងមួយហៅថាកន្លែងចូលទៅសម្រាប់ដាក់ទោសបាទជនក្រិតជននេះអញ្ចឹងទៅតែតាមទន់ទោសហើយនឹងគោជាកន្លែងអប់រំកាយខ្លួនដែរតែម្ដងថាគាត់ចូលទៅហ្នឹង គាត់ទទួលការអប់រំយ៉ាងម៉េចកាយខ្លួនយ៉ាងម៉េចគឺគាត់ចេញមកនៅឃើញចឹងចូលលួចទៀតហើយគាត់គិតថាអាចជាមិនជ្រុំយ៉ែព្រួយធ្លាប់មានការលើឡើងមតិខ្លះខ្ញុំសរសៃថាខ្ជិលធ្វើអីចូលដល់អីដល់លួចគេឲ្យប៉ូលីសចាប់ចូលគុកហ្នឹងស្រួលដូចស៊ីស្រួលចូលលោកបាទបាទហើយជាអញ្ចឹងហើយឬក៏មិនខ្មិចបាទទោះយ៉ាងណាក៏យើងមិនដឹងដែរថាថាវាក្នុងសង្គមយើងថា គួរតែជៀសវាងមករឿងចោលឆក់ប្លន់លួចហ្នឹងគឺបើសិនជាឡើយហ្នឹងបងប្អូនជៀសរត់ចាប់បានត្រូវមកហើយបើសិនជាសមត្ថកិច្ចទៅទាន់មិនអីទេអាចជួយខត់ខ្លួនបានខ្លះប៉ុន្តែយើងមើលទស្សនៈក្នុងសង្គមបច្ចុប្បន្នគេថាគឺចាប់បានគឺសមត្ថកិច្ចទៅមិនទាន់ទេអញ្ចឹងត្រូវខ្លួនហើយបាទសង្ស័យចាំមើលបាទគ្រោះថ្នាក់ជីវិតអញ្ចឹងថាយុវជនមួយចំនួនមកគួរគិតចារណាឡើងវិញលើរឿងបញ្ហាទាំងនេះបាទអរគុណឥឡូវយើងចូលរ
ខេត្តទៀនមានជ័យបាទឥឡូវនៅខាងខេត្តទៀនមានជ័យនេះទាក់ទងទៅនឹងមន្ត្រីក្រមប្រឹក្សាខេត្តទៀនរំលឹកដល់កងកម្លាំងចូលជើងតាមបន្ទាត់ព្រំដែនទប់ស្កាត់ពលករតាមរយៈមេខ្យល់លួចចូលកាប់ឈើក្រញូងក្នុងទឹកដីថៃបាទមន្ត្រីក្រមប្រឹក្សាខេត្តបានទៀនរំលឹកដល់កងកម្លាំងចូលជើងតាមបន្ទាយបាទទន្ទឹមតាមបន្ទាត់ព្រំដែន ទប់ស្កាត់ពលករតាមរយៈមេខ្យល់លួចចូលកាប់ឈើក្រញូងឲ្យបានការពារសុខសម្បត្តិភាពពលករនេះបាទតាមការលើកឡើងនៅក្នុងកិច្ចប្រជុំការទី ការពីកន្លងទៅថ្មីៗនេះសមាជិកថៃបានចាប់ប្រជាពលរដ្ឋជាច្រើនអ្នកពាក់ព័ន្ធទៅនឹងការលួចចូលកាប់ឈើក្រញូងនៅតាមបន្ទាត់ព្រំដែនក្នុងប្រទេសថៃហើយត្រូវបានសមាជិកថៃចាប់បានបាទចាប់បានយកដាក់ពន្ធនាគារនិងចាត់ការតាមច្បាប់ប្រទេសរបស់គេលោកបានបញ្ជាក់ថាបញ្ហាដែលប្រជាពលរដ្ឋខ្មែរត្រូវសមាជិកចាប់ខ្លួនពាក់ព័ន្ធទៅនឹងការលួចចូលកាប់ឈើក្រញូងគឺភាគច្រើនតាមរយៈមេខ្យល់ខ្មែរនិងថៃបានអូសទាញ ជាបរិវត្តចូលលួចកាប់ឈើក្រញូងប្រជុំនឹងគ្រោះថ្នាក់រហូតដល់អាចបាត់បង់ជីវិតនិងជាប់គុកច្រវាក់កើតមានច្រើនករណីមកហើយលោកអង្គអឿនបានទានរំលឹកដល់កងកម្លាំងដែលចូលជើងតាមបន្ទាត់ព្រំដែនដូចជាកម្លាំងយោធានិងកម្លាំងនគរបាលការពារប្រមាណគោកត្រូវមានវិធានការរឹតបន្តឹងទប់ស្កាត់ឲ្យបានចំពោះពលករខ្មែរដែលលួចចូលកាប់ឈើក្រញូងតាមបន្ទាត់ព្រំដែននៅប្រទេសជិតខាង ដែលប្រជុំនឹងគ្រោះថ្នាក់ដល់ជីវិតយ៉ាងខ្លាំងហើយកម្លាំងជំនាញគួរតែរោគមុខសញ្ញាមានខ្ជិលអូទាញប្រឡកខ្មែរដើម្បីចាត់ការទៅតាមច្បាប់ឲ្យបានបាទនេះគឺតាក់ទងទៅនឹងរឿងបងប្អូនខ្មែរយើងមួយចំនួនគាត់លួចចូលទៅឆ្លងដែនលួចចូលឆ្លងដែនហ្នឹងមិនតែអូស៊ីស្រុកច្បាប់ទេខុសច្បាប់ហើយខុសច្បាប់ហ្នឹងមិនខុសច្បាប់ធម្មតាទេកាប់ឈើក្រញូងហើយគាត់ដឹងហើយថា ចូលកាប់ឈើនៅប្រទេសគេហ្នឹងគឺគ្រោះថ្នាក់ខ្លាំងណាស់ប៉ុន្តែគាត់នៅតែហ៊ានចូលចាដូចករណីកន្លងមកឆៃបាញ់សម្រាប់ដូចនេះខ្ញុំនិយាយថាបងប្អូនខ្លះគាត់ចូលទៅលួចឈើកញ្ញូអញ្ចឹងបងប្អូនខ្លះក៏អត់ជឿថាមានករណីហ្នឹងតែឥឡូវគឺបងប្អូនឃើញតោះហើយបងប្អូនខ្មែរយើងមួយចំនួនបានចូលទៅលួចកាប់ឈើកញ្ញូនៅក្នុងទឹកដីថៃអញ្ចឹងពេលគេបាញ់សួរថាគេកំហុសគេឬក៏យ៉ាងម៉េច បើតាមមិនដឹងចេះញ៉ៅស្អីតំបងគេចាប់បានគេគ្រាន់តែធ្វើការប្រមានបាទប្រមានជាលើកទី1គេរំចាប់ការប្រមានរបស់គេមិនអាចជាលើកទី2ទេគឺប្រមានហ្នឹងគឺហាមមិនឲ្យមានមកចូលកាត់ទៀតប៉ុន្តែបើសិនឃើញលើកទី2គេនឹងបាញ់សម្លាប់ហ្នឹងបើធ្លាប់លឺហើយកន្លងមកក៏ការឆ្នាំទៅហ្នឹងក៏ធ្លាប់មានបងប្អូនខ្មែរយើងស្លាប់ដោយសារអញ្ចឹងបាទការហូស៊ីចាំ ហើយបងប្អូនខ្លះថាដល់ពេលដែលចូលអញ្ចឹងណាអញ្ចឹងពេលដែលសមាជិកថៃគេដេញចាប់ក៏រត់គេច
đồ rút kích chẳng kháng thái kì miền đại bà thoa hay thà thoa cái này thoa trong cái cứ bao nhiêu đây chà lên bà cụ thà cái nà mẹ đôi dời nè cái sản lạnh cũng thiên kì nè bà chà cái thà ta xa xâm bạc thông chiệt kì chà chân dương thở đấng dương cặp sở rấy cái ta kì ăn mình chân kì bà ní thay ra cũng chỉ bao nhiêu hà cái nhà sản xuất thà ta bao nhiêu hà bao nhiêu tầng đi cụ ta dự khang ở nhà thô và chiếm sách cư hàng trái phụng đàn, hàng trọng đất phụng đàn nâng tại chỉ cả thuê và hai rộng bọc quát rưu cô giảng nà, thu tham thông ná phụng đàn tại tình miền nọ hay ta thể hiện ca phía hiểm và hơi cái lông mốt thọc miền trẻ, thọc miền thọc miền hơi thì nó có thọc sai đẹp lông mọc nhà ra xây vì chỉ được bất môi tham thằng thể hiện ca phía phụng đàn môi chân uốn á quát khẩn khôi đài quát áo bạc đáy áo cô được cô ao giờ bông bông cho cặp chơi chẳng bà cho cặp chơi hói chẳng tay còn ao lùi tôi ao lùi quạt trên chỗ tôi ao lùi và hơi ở bông bông thì hiên khác quạt ở thạc khối quạt ở ao giờ bông bông là cho cặp chơi hói chẳng trên một mấy bạn miền là vô chơi bị quạt từ buổi bà thọ miền nào miền nào bông bông một chúng muốn quạt thường mấy quạt to cho loại thạc quạt miền nào hồ si ấy và bà nhớ miền nào oxy đang liền hai mươi tiết là cả oxy cặp chơi đang mềm cứ thà kỳ cực chia ở quạt thà mà kề bỏ má mà ấy mà nhớ nhẹ miên đấy tệ nhẹ miên chun cả quạt còn là mà đua dân tự cầm lăng quạt mà chơi nhà ơi thẻ mơn đập mơn đi chân tự bà ban thầm mà đua tình mà hô hô châm phù sa thì ta nhẹ miên nó chun nhà nào thì bà chúng ta tha robo quạt áo xí quạt tha họ cặp chẳng người tha mà ru ha chúng ta chỉ ao giờ tầng mà đo đập mơn mà đo đập mơn đập pram mơn thì ta mà ban chơi chân tinh nhớ bà chẳng nico chia trong này là mùi đá ở con khang bà khang tây cầu phật xa khát có đôi chiếc khang rồi tập bạc khát và còn lưng lại qua nhà hàng đi chú con trâu hãy cầm tha nâng miên chấm nạt ca lo đây xa ấy và đây xa ta qua nhà hàng và chung tên nâng là bông ô khai mình chúng nó nơi cho con nếu khi nó thay lối đúng đấy hướng bọn là mưa chơi chăng thì chậm đang là khá tư nó cho miền chỉ vật màu bên tay khá bạn bong chỉ vật đời năng và khá bạn bong chỉ vật không play chẳng cứ chia quanh hà muối đã quạt lực láng lỗ và tát trong nội mùi chảy nhà sẽ thả bông ôn chia và rót dưỡng người ta cùng đàn mình chúng nó quạt nơi tài hậu si chậm chẳng khang ở rót ba khai được vô khả nhà thâu vẹp quá quát cô ta miền bị thiên ca giảng mạch trong nạt ca giảng mạch rồi cô ai giờ bà các cam thi cho này nọ bà bật chuột bông bông chia vào đoạn công áo hiểu si ở kho cho bạc chẳng với bị cô thả đòi chỉ vật bà chẳng trong nát ca chẳng này nó là sai từ trong cá thầm nát quạt khang chuẩn điên khang ở đoạn ba khang ấy hỏi chẳng chưa thật quạt miên ở cũng đất lỗ khang chiêm bà chẳng quạt năng rồi thi xa chẳng ná cứ bị chuột này nọ bông bông chia vào đoạn chẳng nát chỉ phát công áo bà bật chuột thả đòi nặng bà ở cô là lấy cho thời bà ta muốn cho mấy dân sông an cả mân mặt trẻ dùng bò bò một bò tít và sự đấy bông ly chân rớt sự đấy bị bò bạc bóng và nó là bông nhánh bồ sát và thấy ban ngọt nhược nhược nhói nát tam khi đấng vừa khá ký chua của quát cho lúa chứa nơi tức đầy thảy bà nó chỉ ca lượng là bỏ quát đã quạt đầm bà đã quạt mặt đầm hay là quay ra quạt lượng lại đấy cô đôi chiếc khang rồi ba hàng khai tiền chế của quan lực là đây và thà cứ đời xa miền tam dạng miền tròn và trong đi cứ chia bài nhà mỗi trong sự không đa hàng ở bồng bồng tới mặt cách nhưng thuộc cả tục cắt xoay rộp miền tròn lại khứ và hai nông thuộc cả bộ chùa này nó một bộ chiều rọt dường mà ở cốt ấy mấy trang đoán cái nhà đấy xây chà, tôi to rương chìa bật to cầm hôn bình dục Việt Nam EN Investment và dục rương chạy cho lưới cặp đầy cặp ดับเชื้อดับเชื้อบางกรามจ้าขณะได้เวียดนามด้วยกับเชื้อในเยอะในเยอะกับเชื้อในไทยวินโต้ขึ้นเนี่ยตะวันจังไอ้จ้าจ้ากรมหุ่นจีนเวียดนามจำนวนประมวยเนี่ยตะวันจับขึ้นรวมแต่งเครื่องจับของร้ายรวมเมียนตระเตอร์จำนวนบุ้นอาบุ้นจำนวนบุ้นรถยนต์การใช้ในบากองจำนวนปีเดอะมอเดอะเชื้อครบจำนวนใบเครื่อง หนึ่งชิ้นครบประมาณ100กับนัดประมาณ10ไม้มีมุกัดใส่สับประวัติการบังกราบประเมินจำนวนดัลลูบิเดสในไอคิมฮอลหนึ่งลูบิเดสในไอไอเอ็มสวานะเมื่อวินจิการ้องกองรีบหัดขัดกระจายเด็กน้องกำลังบังกราบการปิดง่ายตีดับประมาณใบตัวละ
បច្ចុប្បន្នវត្ថុតាងនឹងជំនាញរដ្ឋបាលព្រៃឈើកំពុងសិក្សានីតិវិធីច្បាប់នៃការបង្ក្រាបនេះដែលពាក់ព័ន្ធនឹងក្រុមហ៊ុនវិនិយោគវៀតណាមឈ្មោះ EN Investment ចៃមកវិនិយោគចាដឹកវិនិយោគឲ្យពិតប្រាកដទេដល់ចាប់បានទៅទើបដឹងថាវិនិយោគកាត់ឈើបាទតាក់ទងវិនិយោគឆ្ងល់តិចញ៉ៅស្អីមិនចឹងហៅក្រុមហ៊ុនវិនិយោគចាគេបើតាមនេះខ្ញុំដឹងចំណេះតិចតួចគេវិនិយោគគឺគេមកបង្កើតអីមួយនៅកម្ពុជារោងចក្រក្រុមហ៊ុនហាងឬក៏កន្លែងអីមួយចឹងទៅបោះទុនមកធ្វើនៅក្នុងប្រទេសមួយបាទឬក៏ក្នុងប្រទេសគេក៏ដែរតែនៅតំបន់ផ្សេងចឹងទៅអានេះហៅថាវិនិយោគគឺច្រើនគេពីប្រទេសគេផ្សេងនិយាយថាចិនមកវិនិយោគនៅខ្មែរបង្កើតរោងចក្រមួយចឹងទៅជួលពលករកម្មករខ្មែរកម្មករនៃខ្មែរ 100% នេះអីអាហ្នឹងគេវិនិយោគឯងតែនេះមកគេមកហ្នឹងគឺវិនិយោគឈើគឺថាគេដាក់ក្រុមហ៊ុនពឹបគេយកត្រាក់ទ័របុលមកកាប់ឈើឯងគេដាក់បុគ្គលិកគេ 4-5 នាក់មកកាប់ផ្ទេងបាទបាទតកតងនឹងកញ្ញារិស្សីនិយាយចឹងក្រុមហ៊ុនវិនិយោគគេមិន EN Investment ចឹងណា EN Investment គាត់ក្រុមហ៊ុនវិនិយោគដែរតាហើយគាត់ជាក្រុមហ៊ុនវៀតណាមគាត់មកវិនិយោគនៅកម្ពុជាយីមិនត្រូវបាទតែគាត់វិនិយោគឈើបាទធម្មតានៅតាមភូមិភាគឥសានវិចាំមានក្រុមហ៊ុនវិនិយោគច្រើនចេះតែក្រុមហ៊ុនវិនិយោគសំទានបាទដីធ្វើចំណាំធេជការចឹងទៅក្រុមហ៊ុនវិនិយោគអភិវឌ្ឍតំបន់ផ្សេងផ្សេងចឹងណាបាទហើយខាងកាគូខាងអីការអីច្រើននៅខាងព្រោះភូមិភាគឥសានបាទបច្ចេកស្ទឹងត្រៃនោះបាទប៉ុន្តែក្រុមហ៊ុននេះគាត់ដាក់ថាជាក្រុមហ៊ុនវិនិយោគដែរប៉ុន្តែគាត់បានលួចលាក់បង្កប់កាប់ឈើបាទហើយបើនិយាយមើលរូបភាពបាទឈើស្ទើរ10ម៉ែត្រឡើងហើយសើមុខកាត់40ណាហើយបើយើងក៏គ្រឿងចាក់មានគ្រប់ប្រភេទតាំងពីត្រាក់ទ័រតាំងពីរថយន្តបកង់ដឹកឈើនិយាយរួមទៅម្យ៉ាងណាជំនាញគាត់បាទអាបកង់ដឹកឈើហ្នឹងមិនធម្មតាដាក់ស្រាប់ឈើទឹកដល់ទាំងដល់ដល់គេជួយបៃដីភពបៃមិនគាត់ទៅរួចដែរកាត់ព្រៃកាច់មុននោះឆ្លងបានរាប់គីឡូបាទទៅដល់វៀតណាមដល់អីបាទបាទអញ្ចឹងយ៉ាងណាគោអរគុណដល់ខាងសមាគមកិច្ចដែរធ្វើថាមានការចាប់បង្ក្រាបក្រោយពីមានសេចក្តីរាយការណ៍មាននឹងប្រភពច្បាស់លាស់បាទចូលបង្ក្រាបផងដែរបាទសាវហើយថាដូចតាមរាយការណ៍ពីបងប្អូនជាបរិវត្តមួយចំនួនថាមានក្រុមហ៊ុនមួយចំនួនទៀតប្រឡំបាទតែយ៉ាងណាអាស្រ័យលើការស្រាវជ្រាវបាទទៅតាមជំនាញរបស់សមាគមកិច្ចបាទអរគុណយើងនៅមានរឿងក្តៅក្តៅច្រើនទៀតតែដោយសារតែពេលវេលានេះគឺយើងសូមសម្រាប់បន្តិចដើម្បីជួបម្ចាស់ថងកម្មវិធីផ្លែទេបាទអរគុណ